ហើយសួស្តីអ្នកនាងនេះវ៉លុំជួបខ្ញុំបាទទេពីឆានែលវីដេអូខេឆានែលហ្នឹងហើយអ្នកនាងនេះខ្ញុំចង់មកឲ្យប្រាប់ពីលឺមួយដើម្បីចែកជូនទៅដល់អ្នកនាងនេះតាមនឹងចែកជូនផ្លេចជួយចុច ហើយអូមកខាងក្រោមយើងយកពាក្យថា like នៅក្នុង Facebook របស់យើងហើយក្រោមនេះគឺជាការផុសរបស់យើងតែម្ដងអញ្ចឹងបើសិនជាអ្នកនាងអរគ្នាចង់បិទមិនអោយនរណាម្នាក់ឃើញ like របស់យើងអ្នកនាងអរគ្នាបើកបែបហ្នឹងមកគឺរួចជាការស្រែកជឿគឺអបអបអីទេអ្នកនាងអរគ្នាបើសិនជាអ្នកនាងអរគ្នាចង់បិទក៏បិទទៅអ្នកនាងអរគ្នាចង់បើកក៏បើកទៅស្រេចទៅលើអ្នកនាងអរគ្នាគឺអបអបអីទេខ្ញុំគ្រាន់តែប្រាប់ឲ្យអ្នកនាងអរគ្នាដឹងតែប៉ុណ្ណឹងអូខេឥឡូវការចែករំលែកមានតែប៉ុណ្ណឹងអរគុណ